ើយសិនតែជាស្រីស្អាតស្អាតតើចុងនាងនេះចឹងពីណាទៅបងសែនឆ្លាតឬមួយក៏បងឆ្លាតតាំងពីកំណើតមកហើយបងអញ្ចាររកអូនតែងគិតថាជាមួយស្មងសូភីមបរងមិនសមសុងបងជាព្រៀនឡើយទើបតែបានដឹងក្នុងពេលនឹងតែហួងពេលហើយបានត្រឹមតែស្ដាយក្រោយមិនគួរឡើយឲ្យបងបងបានចុំនាងញញអូនសូមសរសើរព្រោះបងប្រើចំគួរសាមានខំស្រាវជ្រាវយូរនៅកលានតាមអូនស្មានប្រហែលមិនយូរប៉ុនបាំមៀងតែបងធ្លោក្បងប៉ុនបាំនាងដែលបងផ្លាំងបដោប្រើពីងពេញទន់ភ្លន់បន់ទន់ឲ្យគេលងចិនសង្សារថ្មីបងដឹងដែរអត់ប្រវួនពូកែក្បន់យ៉ាងម៉េចទុកស្រីដូចសន្លឹកពីបិញគ្មានដំឡៃបន្តិចក្នុងចិត្តនេះរីម្នាងនោះស្គាល់ច្បាស់ទេតើហ៊ានស្ដាយទាំងមិនញញើតាមមើលទៅបងលៀងធានប៉ិនទៅគេព្រមស្នើស្រីស្អាតស្អាតតើចុងនាងនេះចឹងពីណាទៅបងសែនឆ្លាតឬមួយក៏បងឆ្លាតតាំងពីកំណើតមកហើយបងមានចារឹកអូនតែងគិតថាជាមួយស្មងសូភីមរងមិនសងសងបងជាព្រៀនឡើយទើបតែបានដឹងក្នុងពេលនឹងតែហួងពេលហើយបានត្រឹមតែស្ដាយក្រោយមិនគួរឡើយឲ្យបងបងបានចុំនាងញញអូនសូមសរសើរព្រោះបងប្រើចំគួរសាមានខំស្រាវជ្រាវយូរនៅកលានតាមអូនស្មានប្រហែលមិនយូរប៉ុនបាំមៀងតែបងធ្លោក្បងប៉ុនបាំនាងដែលបងផ្លាំងបដោប្រើពីងពេញទន់ភ្លន់បន់ទន់ឲ្យគេលងចិនសង្សារថ្មីបងដឹងដែរអត់ប្រវួនពូកែក្បន់យ៉ាងម៉េចទុកស្រីដូចសន្លឹកពីបិញគ្មានដំឡៃបន្តិចក្នុងចិត្តនេះរីម្នាងនោះស្គាល់ច្បាស់ទេថ្មីបងដឹងដែរអូនប្រវួនពូកែក្បាន់យ៉ាងមិនតូចស្រីដូចសន្លឹកពីបិញគ្មានដំឡៃបន្តិចក្នុងចិត្តនេះរីម្នាងនោះស្គាល់ច្បាស់ទេតើហ៊ានស្ដាយទាំងមិនញញើតាមមើលទៅបងលៀងធានប៉ិនទៅគេព្រមស